ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023ក្រសួងសុខាភិបាលបានចេញវិធានការសំខាន់ចំនួន10ចំណុចសម្រាប់ការធ្វើចត្តាលិស័កស្របពេលនឹងការប្រួយបារម្ភអំពីស្ថានភាពកូវីដ19នៅក្នុងប្រទេសកម្ពុជាក្រសួងសុខាភិបាលនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023បានដាក់ចេញនូវវិធានការដប់ចំណុចសម្រាប់ការធ្វើចត្តាលិស័កនេះតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានវិធានការសំខាន់នេះមានដូចខាងក្រោម ទី1នៅក្នុងផ្ទះដាច់ដោយឡែកគ្រប់ពេលជារៀងរាល់ថ្ងៃក្នុងកំឡុងពេល14ថ្ងៃមានដាច់ខាតដោយចេញក្រៅផ្ទះឬក៏ទីកន្លែងធ្វើចត្តាលស័កទី2តាមដានរោគសញ្ញានៃជំងឺដោយវាស់កម្ដៅជារៀងរាល់ថ្ងៃនៅពេលព្រឹកនិងពេលល្ងាចបើកម្ដៅលើសពី 37.5 អង្សាឬក៏មានរោគសញ្ញាណាមួយដូចជាក្អកឈឺបំពង់កពិបាកដកដង្ហើមត្រូវតាក់ទងទៅកាន់ទូរស័ព្ទទាន់ហេតុការណ៍115ទី3នៅដាច់ដោយឡែកពីសមាជិកគ្រួសាររស់នៅក្នុង
ដល់ লাই តដែលមានខ្យល់ចេញចូលគ្រប់គ្រាន់និងប្រើប្រាស់បន្ទប់ទឹកបង្គន់ផ្សេងពីគ្រួសារបរិភោគអាហារដាច់ដល់ লাই តពីសមាជិកគ្រួសារពាក់ម៉ាស់ជាប់ជានិច្ចនិងត្រូវនៅឃ្លាតពីគ្នាយ៉ាងតិច1ម៉ែត្រកន្លះទី4ប្រើប្រាស់សម្ភារៈដល់ লাই តពីសមាជិកគ្រួសារហាមប្រើសម្ភារៈរួមគ្នាជាមួយនឹងសមាជិកគ្រួសារលាងសម្អាតសម្ភារៈទាំងនោះជាមួយនឹងទឹកស្អាតនិងសាប៊ូឲ្យបានស្អាតល្អបន្ទាប់ពីប្រើរួចបោកគក់សម្លៀកបំពាក់ឲ្យបានស្អាតនិងហាលថ្ងៃឲ្យបានល្អទី5លាងដៃជាមួយនឹងសាប៊ូនិងទឹកស្អាតឲ្យបានញឹកញាប់លាងសម្អាតដៃដោយប្រើសាប៊ូនិងទឹកស្អាតឬក៏ប្រើអាកុលឬក៏ជែលលាងដៃឲ្យបានញឹកញាប់មុននឹងក្រោយពេលដែលចម្អិនអាហារមុននឹងក្រោយបរិភោគអាហារនិងក្រោយពេលប្រើបង្គន់ទី6ខ្ទប់មាត់ច្រមុះនៅពេលដែលក្អកឬក៏កណ្ដាស់ខ្ទប់មាត់ច្រមុះខ្លួនឯងដោយម៉ាស់ឬក៏ក្រម៉ាកន្សែងក្រដាស់អនាម័យឬក៏ខ្ទប់នឹងកែងដៃនៅពេលដែលក្អកឬក៏កណ្ដាស់រួចត្រូវចោលក្រដាស់នោះនៅក្នុងធុងសម្រាប់ហើយលាងសម្អាតដៃភ្លាមភ្លាមទី7បរិភោគម្ហូបអាហារដែលចម្អិនបានល្អម្ហូបអាហារត្រូវចម្អិនឲ្យបានល្អបរិភោគអាហារមានជាតិត្រីសាច់បន្លែផ្លែឈើបន្ថយជាតិខ្លាញ់ជាតិប្រៃនិងជាតិផ្អែមដើម្បីជួយពង្រឹងប្រព័ន្ធការពារសារពាង្គកាយទី8អនាម័យល្អក្នុងកន្លែងរស់នៅនិងរក្សាអារម្មណ៍និងនោះធ្វើកិច្ចការផ្សេងផ្សេងជាធម្មតាហាត់ប្រាណក្នុងផ្ទះសម្អាតបន្ទប់រស់នៅផ្ទះខ្លួនបន្ទប់ទឹកព្រមទាំងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងជារៀងរាល់ថ្ងៃទី9បញ្ចប់ការអនុវត្តចតាលស័កអនុញ្ញាតឲ្យបញ្ចប់ការធ្វើចតាលស័កប្រសិនបើអ្នកបានអនុវត្តត្រឹមត្រូវតាមវិធានការចតាលស័កដោយនៅផ្ទះរាល់ពេលគ្រប់ពេលកំណត់14ថ្ងៃហើយគ្មានចេញរោគសញ្ញាជំងឺនឹងត្រូវបានបញ្ជាក់ដោយលទ្ធផលតេស្ត COVID-19 អវិជ្ជមានដោយមន្ទីរពិសោធន៍នៅថ្ងៃទី13នៃការធ្វើចតាលស័កទី10ទំនាក់ទំនងក្នុងករណីចាំបាច់និងបន្ទាន់បើអ្នកត្រូវការពិគ្រោះយោបល់ឬក៏ជំនួយវេជ្ជសាស្ត្រសូមតាក់ទងមកលេខទូរស័ព្ទតនកា115របស់ក្រសួងសុខាភិបាលដោយមិនគិតថ្លៃសេវានោះឡើយលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង